សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតជាមួយនឹងការសន្ទនាខ្លីណា short conversation ហើយប្រធានបទថ្ងៃនេះយើងនិយាយអំពីការរៀបរាប់អំពីជីវិតគ្រួសារណាការរៀបរាប់អំពីជីវិតគ្រួសារដែលអង់គ្លេសថា describing family life អូខេ describe បើតែរៀបរាប់អូខេ family life បើជីវិតគ្រួសារហើយនេះគឺជាមេរៀនទី15ហើយអញ្ចឹងតួសម្ដែងនៅក្នុងនេះមានរតនាមានសុភាពណារតនាគាត់មកពីកំពង់ចាមហើយសុភាពគាត់មកពីជប៉ុនអញ្ចឹងមេរៀននេះមាន conversation ការសន្ទនា vocabulary ពាក្យថ្មីថ្មីហើយនឹង grammar ហើយនឹងវេយ្យាករណ៍ខ្លះៗដែរអូខេតោះយើងចាប់ផ្ដើមមើលតែម្ដងរតនាគាត់សន្ទនានិយាយមួយសុភាពគាត់ឃើញសុភាព look at this article អូខេ article បើប្រែថាចំណងជើងឬក៏សាច់រឿងឬក៏រឿងណាចឹង look at this article សុភាពមើល article នេះមើលអានេះបើអ្នកចេះអង់គ្លេសខ្លះឬក៏អ្នកដែលបន្លាយកាត់ណាឬក៏សុភាពមើលរឿងនេះបន្តិចមើលអូខេមើលរឿងនេះមើលអញ្ចឹងវាឃើញចម្លែកអញ្ចឹង wow so many people in US get divorced អូខេក្នុងអត្ថបទហ្នឹងគឺនិយាយពីការលែងលះគ្នានៅសហរដ្ឋអាមេរិកអញ្ចឹងណា wow so many people in US get divorced អូខេ wow គឺបង្ហាញពីការភ្ញាក់ផ្អើលណាគេថា wow យើងក៏ថា wow ដែរ so many people បើប្រែថាមនុស្សយ៉ាងច្រើនណា so ថែម so ទៀតកាន់ច្រើនទៀតអញ្ចឹង so many people មនុស្សយ៉ាងច្រើន in US នៅសហរដ្ឋអាមេរិក get divorced get divorced ប្រែថាលែងលះគ្នាអញ្ចឹង so many people in US get divorced អញ្ចឹងមនុស្សយ៉ាងច្រើននៅសហរដ្ឋអាមេរិកលែងលះគ្នារតនាគាត់ថា is it the same in Cambodia អូខេ is it the same ប្រែតើវាដូចគ្នាទេអូខេ is it the same តើវាដូចគ្នាទេហើយ in Cambodia នៅស្រុកខ្មែរនោះអូខេមាន is it the same in Cambodia តើវាដូចគ្នាជាមួយនឹងស្រុកខ្មែរដែរទេឬក៏តើវាដូចគ្នានៅក្នុងស្រុកខ្មែរដែរទេអូខេ I don't think so ខ្ញុំមិនគិតថាអញ្ចឹងទេណា I don't think so ខ្ញុំមិនគិតថាអញ្ចឹងទេអញ្ចឹងមានន័យថាវាអត់អញ្ចឹងទេក្នុងន័យហ្នឹងណាប៉ុន្តែគេប្រើពាក្យ I don't think so ខ្ញុំមិនគិតថាវាដូចសហរដ្ឋអាមេរិកអញ្ចឹងទេនៅស្រុកខ្មែរនោះអញ្ចឹងណា In Cambodia some marriage អូខេ marriage បើប្រែថាអាពាហ៍ពិពាហ៍ឬក៏ចំណងអាពាហ៍ពិពាហ៍ណា In Cambodia some marriage break up នៅប្រទេសកម្ពុជាអាពាហ៍ពិពាហ៍ខ្លះបែកបាក់អូខេ some marriage break up អាពាហ៍ពិពាហ៍ខ្លះឬក៏ចំណងអាពាហ៍ពិពាហ៍ខ្លះបែកបាក់ but most couples stay together ប៉ុន្តែ most couple most បើប្រែថាច្រើនបំផុត couple បើប្រែថាគូសកលឬក៏ដៃគូប្តីប្រពន្ធអញ្ចឹងណាអញ្ចឹង most couple អញ្ចឹងគូស្រករភាគច្រើនបំផុត stay together នៅជាមួយគ្នាណាគូសកលច្រើនបំផុតគឺនៅជាមួយគ្នាអូខេ Do you get married យ៉ាងអញ្ចឹងសុភាពគាត់សួររតនាគាត់សួរសុភាព Do you get married យ៉ាងDo you get married បើតើអ្នករៀបការអូខេយ៉ាងបើតើនៅក្មេង Do you get married យ៉ាងតើអ្នករៀបការនៅក្មេងមែនទេអូខេចេះ Do you get married យ៉ាងតើអ្នករៀបការនៅក្មេងមែនទេចឹងសុភាពគាត់ថា not really សុភាពគាត់ថាមិនក្មេង not really មានថាមិនពិតអញ្ចឹងទេមិនដូចអ្វីដែលគាត់និយាយខាងលើថារៀបការនៅក្មេងអញ្ចឹងណា not really មិនប្រកាសថាអញ្ចឹងទេឬក៏មិនពិតថាអញ្ចឹងទេព្រោះសុភាពគាត់ការអាយុសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ហើយដឹងនិយាយលេងសុភាពគាត់អញ្ចឹង not really គាត់ថាមិនជាក្មេងប្រហែលទេចង់និយាយអញ្ចឹងណា not really young ណាnot មិនជាក្មេងប្រហែលទេ very few people get married before the age of 20 okay the age of 20 នឹងបើប្រែថាអាយុ20 okay very few បើប្រែថា people មនុស្ស a few តិចតួច very few យ៉ាងតិចតួចអូខេអញ្ចឹង very few people បើប្រែមនុស្សយ៉ាងតិចតួចបំផុតអូខេយ៉ាងតិចតួចមែនតើ get married រៀបការ before the age of 20 រៀបការមុនពេលអាយុ20អូខេមុនអាយុ20ឆ្នាំតោះអ្នកនរគ្នាបើសិនជាអត់ទាន់ complete ណា stop សិនហើយអាច comment ឬក៏សួរទៅតាមហ្នឹងឬក៏មើលម្ដងទៀតអញ្ចឹងរតនាគាត់សួរទៀត Do women usually work តើឥឡូវយើងមើលមកកណាត់មុខអញ្ចឹងណា Do women usually work
តើស្ត្រីជាធម្មតាធ្វើការទេក្នុងន័យហ្នឹងណា Do women usually work តើស្ត្រីជាធម្មតាធ្វើការទេឬក៏ទៅធ្វើការខាងក្រៅចង់និយាយទៅធ្វើការបម្រើការស៊ីឈ្នួលគេហ្នឹងណា After they get married បន្ទាប់ពីគេបានរៀបការហើយអូខេ Do women usually work after they get married តើស្ត្រីជាធម្មតាធ្វើការទេនៅពេលដែលបន្ទាប់ពីពួកគេរៀបការហើយគាត់ចង់សួរថានៅស្រុកខ្មែរហ្នឹងណាអញ្ចឹងសុភាពគាត់ថា no ទេស្ត្រីមិនសូវជាធ្វើការទេ a lot of women stay home ស្ត្រីជាច្រើននៅផ្ទះអូខេ a lot of women stay home a lot of women ស្ត្រីជាច្រើន stay home នៅផ្ទះ and take care of their family ហើយថែរក្សាគ្រួសាររបស់ពួកគេឬក៏មើលថែគ្រួសាររបស់ពួកគេណា take care of បើប្រែមើលថែបុកនៅខាងក្រោយនាមទៅមើលថែគោមើលថែក្របីមើលថែផ្ទះ take care of the house take care of the cows អញ្ចឹងទៅណា but some work ប៉ុន្តែអ្នកខ្លះក៏ធ្វើការអូខេ but some work ប៉ុន្តែអ្នកខ្លះក៏ធ្វើការដែរអញ្ចឹងទៅអូខេឥឡូវយើងចូលអត្ថបទមួយទៀតមិនអត្ថបទមួយទៀតទេគឺបន្តទៀត family រតនាគាត់បន្ថែមណា family are different in the US អូខេ families are different in the US different បើប្រែថាខុសគ្នាគ្រួសារឬក៏ចំណងគ្រួសារឬក៏ចំណងអាពាហ៍ពិពាហ៍ចំណងគ្រួសារ are different ខុសគ្នា in the US នៅសហរដ្ឋអាមេរិកឬក៏នៅប្រទេសអាមេរិកសុភាពគាត់ឆ្លើយវិញថា there are more divorce អូខេ there are more divorce អូខេមានការលែងលះគ្នាច្រើន but what else is different តើមានអ្វីផ្សេងទៀតដែលខុសគ្នាអូខេwhat else ហ្នឹងបើប្រែថាតើមានអ្វីផ្សេងទៀតអូខេ but what else is different ប៉ុន្តែតើមានអ្វីផ្សេងទៀតដែលខុសគ្នាអូខេចឹងរតនាគាត់ថា I think people get married younger I think people get married younger រតនាគាត់ថាស្រុកខ្មែរខ្ញុំគិតថានៅស្រុកខ្មែរគេរៀបការក្មេងជាងអញ្ចឹងណា I think people get married younger ខ្ញុំគិតថាអាភាពខុសគ្នាហ្នឹងណា people មនុស្សឬក៏គេរៀបការក្មេងជាងអូខេអញ្ចឹងសុភាពគាត់ថា how much younger ក្មេងជាងប៉ុណ្ណា how much បើប្រែថាប៉ុណ្ណាឬក៏ប៉ុន្មានឬក៏និយាយពីកម្រិតហ្នឹងណាឬក៏អាយុហ្នឹងណា how much younger how much younger តើក្មេងជាងប៉ុន្មានក្មេងជាងកម្រិតណាក្មេងជាងប៉ុណ្ណាណា how much younger ឬក៏ how much older ក្មេងចាស់ជាងប៉ុណ្ណាឬចាស់ជាងប្រមាណមានន័យថាបានថាចាស់ជាង5ឆ្នាំចាស់ជាង3ឆ្នាំចាស់ជាង10ឆ្នាំអីចឹងទៅណាអូខេរតនាថា I think some people get married before the age of 20 okay I think some people get married before the age of 20ខ្ញុំគិតថាអ្នកខ្លះរៀបការមុនពេលអាយុ20ឆ្នាំអូខេគេនិយាយសារដើមឡើងវិញរតនាគាត់និយាយសារដើមឡើងវិញណា I think some people get married before the age of 20ខ្ញុំគិតថាអ្នកខ្លះរៀបការមុនពេលឬក៏មុនអាយុ20ឆ្នាំ Really អញ្ចឹងមែន What else មានអីផ្សេងទៀតអត់មានអីផ្សេងក្រៅពីរៀបការមុនអាយុ20ឆ្នាំឬក៏រៀបការក្មេងជាងទេតារតនាថា Okay a lot of women ស្ត្រីជាច្រើន work and get married after getting married a lot of women ស្ត្រីជាច្រើន work and after getting married ស្ត្រីជាច្រើនធ្វើការបន្ទាប់ពីពួកគេរៀបការហើយ and I think most women who have babies go back to work fairly soon too ហើយខ្ញុំគិតថា okay most women ស្ត្រីភាគច្រើនបំផុត who have baby ដែលមានកូនអូខេដែលមានកូន go back ត្រឡប់ទៅវិញណា go back to work ត្រឡប់ទៅធ្វើការវិញ fairly soon ណាយ៉ាងឆាប់ណា to fairly soon to យ៉ាងឆាប់ផងដែរចង់និយាយថាចំណុចខុសគ្នាដែលនេះគឺស្ត្រីភាគច្រើនរៀបការក្រោយពីរៀបការហើយទៅធ្វើការត្រឡប់ទៅធ្វើការវិញទោះបីជាមានកូនហើយអញ្ចឹងណាយ៉ាងឆាប់ដែរអត់នៅយូរទេតែដូចនៅប្រទេសខ្លះដូចស្រុកខ្មែរយើងតើគ្រប់3ខែក្រោយ3ខែបានគាត់ចាប់ផ្ដើមទៅធ្វើការវិញបានអូខេ article ឥឡូវយើងរៀនពាក្យ
ដល់រៀនពាក្យម្ដងឬក៏មើលចំណាំ article គឺបកប្រែថាចំណងជើងឬក៏រឿងឬក៏អត្ថបទណា article divorce ជាកិច្ចសព្ទបកប្រែថាលែងលះណាលែងលះdivorce បកប្រែថាលែងលះអូខេឧបមាថា he divorced with his wife គាត់លែងលះជាមួយប្រពន្ធរបស់គាត់អូខេ divorce ជានាមបកប្រែថាការលែងលះអូខេការលែងលះគ្នាប្តីប្រពន្ធអញ្ចឹងណាbe divorced ហើយនឹង get divorce អូខេ they are divorced they get divorce បកប្រែថាពួកគេលែងលះគ្នាណាថែមthey get divorced they are divorced same ស្មើនឹងដូចគ្នាណា marry គឺជាកិច្ចសព្ទបកប្រែថារៀបការ marry ជាកិច្ចសព្ទបកប្រែរៀបការដល់ពេល marriage ជានាមបកប្រែថាអាពាហ៍ពិពាហ៍ណាអូខេចុះ wedding គឺពិធីមង្គលការអញ្ចឹងទៅ marriage គឺស្មើនឹងអាពាហ៍ពិពាហ៍ get married បកប្រែថារៀបការអូខេ I get married មានថាខ្ញុំរៀបការរួចហើយឬក៏ខ្ញុំរៀបការ get married យ៉ាងរៀបការតាំងពីក្មេងឬក៏រៀបការតាំងពីអាយុនៅក្មេងឬក៏រៀបការនៅក្មេង get married old រៀបការអាយុចាស់ពេកអីចឹងទៅអូខេ break up បកប្រែថាបែកបាក់អូខេបែកបាក់គូសកលប្តីប្រពន្ធហ្នឹងគេហៅថា break up ណាបែកបាក់គូស្នេហាអីចឹងទៅណាក៏ break up ដែរបែកបាក់សង្សារចឹង stay together ប្រហែលរស់នៅជាមួយគ្នាណា live together stay together ប្រហែលរស់នៅជាមួយគ្នាណា live ក៏បាន stay ក៏បាន together couple ប្រហែលថាគូស្រករណាគូស្រករណា few couple ហ្នឹងប្រហែលថាគូស្រករក៏បានប្តីប្រពន្ធក៏បានដែរណា few ប្រហែលថា2 3ឬក៏តិចតួចណា few 2 3ឬក៏តិចតួច usually បើប្រែថាជាធម្មតាឬក៏ជាទូទៅ stay home បើប្រែថានៅផ្ទះណា stay home នៅផ្ទះ take care of the family មើលថែ take care of បើប្រែថាមើលថែគ្រួសារណាមើលថែឬក៏ថែរក្សាគ្រួសារឬក៏គេថាមើលកូនអញ្ចឹងទៅ take care of the baby ឬក៏ the children what else តើមានអ្វីផ្សេងទៀតទេ what else តើមានអ្វីផ្សេងទៀតទេអូខេ soon បើឆាប់ឬក៏ពេលឆាប់ណា soon ឆាប់ឬក៏ពេលឆាប់ដល់ពេល fairly soon ជាគុណកិរិយាជា adverb ហើយ fairly គឺជាគុណកិរិយាដែរបកប្រែថាគួរសមឬក៏ដោយគួរសមឬក៏ឲ្យមធ្យមឥឡូវ fairly soon បកប្រែថាឆាប់គួរសមឬក៏ឆាប់មធ្យមដែរណាវាមិនលឿនពេកឬក៏មិនអីដែរអូខេ